Chịp bắt đầu tự tiện nên khi nhầm xâm chú nê tì hào ra xa bởi chăm thang ạ tất tì bàm khai thân nụ. Chân nằm bí bón mập hay mùi. Xâm rạp chân nằm chìa đồng bồn ní cư chân nằm chút. Lúc đẹp đá ca chân nằm chút đua ra xây thang ngay ní lo chìa mặt chùm. Ca ruột nữ, đang sức trái bỏ lúc đẹp qua bây ọt mốt nâng đọc rai rương răng mùi chùm nuôn đại cạt lăng đôi bà bà nhà chìa ở vốt tớp chìa ca bỏ bây bóng phọt. Cách ca nghe. ការប្រកបការងារលោកអ្នកមិនត្រូវខ្វាយខ្វល់ជាមួយអ្នកដទៃច្រើនពេកនោះទេព្រោះថាមានតែនាំទុកដាក់ខ្លួនតែប៉ុណ្ណោះការធ្វើចំនួនចំពោះលោកអ្នកប្រកបរបររកស៊ីជួញដូរវិញនៅពេលនេះជួបបាតុភិបពីការអរុបចំណូលបានតែចំណាយវិញច្រើនដែលអាចបណ្ដាលឲ្យមានគ្រោះមហន្តរាយដល់សេដ្ឋកិច្ចគ្រួសារបញ្ហាស្នេហារីឯសេចក្តីស្នេហាចំពោះបរិបបមានការចាយចង់ឬបង្កើតស្នេហាថ្មីថ្មោង តែអាចមានផ្លែផ្កាខ្លះៗផ្ដោតជាក្តីសង្ឃឹមឲ្យដឹងផងដែរឆ្នាំឆ្លូវរីឯលោកអ្នកដែលកើតឆ្នាំឆ្លូវដូចរសៃថ្ងៃនេះល្អជាមធ្យមការរស់នៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនសូវល្អប្រសើរប៉ុន្មានទេដូចនេះនាំឲ្យមានការប្រែប្រួលអារម្មណ៍ដែលនាំឲ្យកើតបញ្ហាជាមួយអ្នកដទៃមិនតិចនោះទេកិច្ចការងារក្រៅពីនេះការបំពេញការងារក៏តែងកើតការរាំងស្ទះនិងមានបញ្ហាជួយយាយីច្រើនផង ការធ្វើចំនួនរីឯលោកអ្នកប្រកបរបររកស៊ីជួញដូរជួបផលលំបាកក្នុងការរកចំណូលណាស់ហើយការចង់បដាក់ទុនអ្វីមួយក៏ត្រូវប្រយ័ត្នគ្រោះចាញ់បោកគេព្រោះថាមានខ្ពស់ណាស់បញ្ហាស្នេហារីឯសេចក្តីស្នេហាកំឡោះក្រមុំងាយមានភាពឆាប់តានតឹងដាក់គ្នាណាស់ដូច្នេះឲ្យប្រយ័ត្នជុំលុបវិវាទណាមួយកើតឡើងឆ្នាំខាលរីឯលោកអ្នកដែលកើតឆ្នាំខាលដូចរសៃថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅ ដំណើរជីវិតរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាមានការជឿនលឿនទៅមុខហើយធ្វើអ្វីក៏តែងផ្ដល់ផលល្អមកវិញផងកិច្ចការងារក្នុងថ្ងៃនេះរាល់សម្ពាធទាំងឡាយបានធូរស្បើយហើយបើលោកអ្នកមានបំណងចង់ធ្វើអ្វីមួយក៏ពេញដៃពេញជើងដែរការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញក្រាន់រស់រវើគួសម ហើយបច្ចង់រកស៊ីជួហ៊ុនជាមួយអ្នកដទៃក៏មានភាពល្អប្រសើរដែរតែត្រូវត្រួតពិនិត្យសមាសភាពឲ្យបានត្រឹមត្រូវប្រយ័ត្នត្រូវចាញ់បោកគេបញ្ហាស្នេហារីឯសេចក្តីស្នេហាកំឡោះក្រមុំមានការរីកលូតលាស់និងមានភាពសុខដុមប្រពៃឆ្នាំថោះរីឯលោកអ្នកដែលកើតឆ្នាំថោះដូចរសៃថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅ នៅក្នុងថ្ងៃនេះបានលោកអ្នកមានការចរចាទំនាក់ទំនងការងារតែងប្រព្រឹត្តទៅយ៉ាងរលូនល្អឬក៏អាចចាប់ផ្ដើមអ្វីមួយក៏កាន់តែប្រសើរដែរកិច្ចការងារដំណើរជីវិតការងាររបស់លោកអ្នកមានភាពរលូនល្អហើយទោះធ្វើអ្វីតែងហិតផលល្អមកវិញផងការធ្វើចំនួនរីឯលោកអ្នកប្រកបរបររកស៊ីជួញដូរបើចង់រកស៊ីចុះហ៊ុនជាមួយអ្នកដទៃឃើញថាមិនគួរប្រសើរប៉ុន្មានទេ ប៉ុន្តែបើចង់បោះទុនតូចធំសម្រាប់ខ្លួនឯងវិញឃើញថាគាត់ប្រសើរជាងបញ្ហាស្នេហារីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីបើពុំតាន់មានគូគាប់ជាឱកាសល្អនៅក្នុងការស្វែងរកព្រោះតែងអាចជោគជ័យដោយគាត់បំណងឆ្នាំរោងរីឯលោកអ្នកដែលកើតឆ្នាំរោងដូចរសៃថ្ងៃនេះល្អជាមធ្យមការរស់នៅ ក្នុងថ្ងៃនេះបានលោកអ្នកប៉ងប្រាថ្នាទៅលើអ្វីមួយឃើញថាមិនសូវឆ្លើយឆ្លាប់ដោយគាត់បំណងនោះទេពលគឺមានការខកបំណងច្រើនជាងកិច្ចការងារការប្រកបការងារនៅក្នុងថ្ងៃនេះឃើញថាតែងមានឧបសគ្គខ្លះៗយីយីតែយ៉ាងណាបានលោកអ្នកប្រឹងប្រែងពុះពារនោះតែងសម្រេចដូចបំណងការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរពេលនេះមានការហូរចាញ់ហូរចូលមិនទៀងទាត់ ដូច្នេះមិនគួរផ្សងព្រេងទៅបោះទុនរកស៊ីធំដុំឬយកទៅលេងល្បែងស៊ីសងនោះឡើយនាំចប់ការកូនខ្លួនបញ្ហាស្នេហារីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីក្នុងថ្ងៃនេះមានភាពលូតលាស់ទៅមុខនិងកំពុងស្រស់ស្រួលគ្នាល្អប្រពៃឆ្នាំអសញ្ញចំពោះលោកអ្នកដែលកើតឆ្នាំអសញ្ញដូចរសៃថ្ងៃនេះស្រុតចុះការរស់នៅលោកអ្នកតែងកើតចេញនៅរឿងរ៉ាវជាមួយអ្នកដទៃហើយបើមានបញ្ហាអ្វីមួយក៏ការដោះស្រាយជួបការលំបាកដែរ កិច្ចការងារសម្រាប់លោកអ្នកប្រកបការងារនៅក្នុងថ្ងៃនេះវិញគឺទៅមុខយឺតនិងពិសេសងាយថយក្រោយថែមទៀតការធ្វើចំនួនចំពោះលោកអ្នកប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃនេះមានភាពប្រទាំងប្រទើសទាំងក្នុងក្រុមគ្រួសារនិងអ្នកមានមុខរបរដូចគ្នាបញ្ហាស្នេហា
រីឯគូស្នេហ៍ប្រុសស្រីបើចង់យកនរណាម្នាក់ជាគូគាប់ត្រូវចេះពិនិត្យពិច័យឲ្យបានច្បាស់លាស់ទើបមិនត្រូវរងកម្មនៅគ្រាខាងមុខឆ្នាំមមីចំពោះលោកអ្នកដែលកើតឆ្នាំមមីដូចរិស័យថ្ងៃនេះល្អជាមធ្យមការរស់នៅក្នុងថ្ងៃនេះលោកអ្នកងាយរអិលខ្លួនធ្លាក់ក្នុងជំនួសវិវាទអ្វីមួយជាងសពមួយដងម្ល៉េះហើយក៏បីមានការប្រយ័ត្នប្រយែង កិច្ចការងារទាំងស្ត្រីបរិសុទ្ធបាទទុបីធ្វើអ្វីតែងជួបបញ្ហាលំបាកច្រើនបន្តិចតែយ៉ាងណាបានលោកអ្នកមានការព្យាយាមអត់ធ្មត់នោះភាពជោគជ័យតែងកើតមាននៅពេលក្រោយពេញផងដែរការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរក្នុងអំឡុងពេលនេះមុខមិនជ្រៅទៅមិនឆ្ងាយប៉ុន្មានទេហើយតតែខិតខំខ្លាំងទើបសម្រេចកិច្ចការធំៗទៅរួចបញ្ហាស្នេហា រីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំមានការប្រឆាំងនិងចង់ចាញ់ឈ្នះគ្នាច្រើនផងដែរឆ្នាំមមែរីឯលោកអ្នកដែលកើតឆ្នាំមមែដូចរិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅក្នុងថ្ងៃនេះអ្វីៗមានភាពល្អប្រសើរហើយបើលោកអ្នកចង់ធ្វើអ្វីមួយគឺមានការលូតលាស់ឈានទៅមុខសន្សំក្រាន់គ្រប់ប្រសើរកិច្ចការងារនៅក្នុងថ្ងៃនេះដែរការប្រកបការងារមានការចម្រើនលូតលាស់ នឹងពិសេសអាចទទួលអំណោយអ្វីមួយថែមទៀតការធ្វើចំនួនចំពោះលោកអ្នកប្រកបរបររកស៊ីជញ្ដោនៅពេលនេះជាឱកាសល្អនៅក្នុងការផ្លាស់ប្ដូរមុខរបររឺរើទីកន្លែងលក់ដូរដែលអាចជួបនៅក្តីចម្រុងចម្រើនលូតលាស់ទៅមុខជានិច្ចបញ្ហាស្នេហារីឯគូក្រងប្តីប្រពន្ធនិងគូស្នេហាកំឡោះក្រមុំមានការស្រស់ស្រាយហើយបើលោកអ្នកមានទំនាស់តតែងគ្នាជាពេលវេលាល្អបំផុតក្នុងការដោះស្រាយហើយ ឆ្នាំវកចំពោះលោកអ្នកដែលកើតឆ្នាំវកដូចរិស័យថ្ងៃនេះស្រុតចុះការរស់នៅក្នុងថ្ងៃនេះអាចប្រយ័ត្នបញ្ហាអារម្មណ៍ការជារឿងរ៉ាវតោះតែងជាមួយអ្នកដទៃដោយប្រការណាមួយកិច្ចការងារការប្រកបការងារមានទាំងរឿងរ៉ាវល្អនិងអាក្រក់នៅលីឡំគ្នាដែលធ្វើឲ្យលោកអ្នកមានទាំងរឿងរ៉ាវសប្បាយចិត្តនិងរឿងរ៉ាវទុកលំបាកតែងតែកើតឡើងទន្ទឹមគ្នាការធ្វើចំនួន នៅក្នុងថ្ងៃនេះដែរលោកអ្នកធ្វើចំនួនបើចង់បណ្ដាក់ទុនរកស៊ីលើអ្វីមួយតាំងតែមានការប្រយ័ត្នប្រយែងពីព្រោះថាផលមិនល្អនោះមានច្រើនហើយពិសេសអាចនឹងជួបបញ្ហាលំបាកនាគ្រាខាងមុខថែមទៀតបញ្ហាស្នេហារីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំចូលប្រយ័ត្នក្រមមនុស្សទី3ចាក់ដោតនាំការជម្លោះវិវាទឆ្នាំរកាចំពោះលោកអ្នកដែលកើតឆ្នាំរកាដូចរិស័យថ្ងៃនេះល្អជាមធ្យម ការរស់នៅទាំងស្ត្រីបុរសលោកអ្នកមិនត្រូវឆាប់ត្រជាស្រាលជឿទុកចិត្តគេពេកឡើយព្រោះថាងាយជួបគ្រោះចាញ់បោកគេជាងសពមួយដងកិច្ចការងារការប្រកបការងាររបស់លោកអ្នកក៏ប្រសើរគួរសមហើយបើទោះបីធ្វើអ្វីក៏តែងមានការចម្រើនលូតលាស់ក្រាន់ក៏ក្តៅផ្លូវចិត្តការធ្វើចំនួនរីឯលោកអ្នកប្រកបរបររកស៊ីជួញដូរបើចង់សាកល្បងជួញឆ្ងាយក៏តែងផ្ដល់ផលល្អៗមកវិញផងដែរ បញ្ហាស្នេហារីឯសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងមានភាពស្រស់ស្រាយប្រពៃឆ្នាំចរីឯលោកអ្នកដែលកើតឆ្នាំចរដូចរិស័យថ្ងៃនេះល្អជាមធ្យមការរស់នៅក្នុងថ្ងៃនេះលោកអ្នកត្រូវចេះគិតឲ្យវែងឆ្ងាយហើយកុំសម្លឹងឃើញតែផលប្រយោជន៍តិចតួចនៅក្នុងថ្ងៃនេះហើយនាំចេះផលអាក្រក់នៅថ្ងៃខាងមុខកិច្ចការងារ ការប្រកបការងារនៅក្នុងថ្ងៃនេះលោកអ្នកជួបបញ្ហានៅណាននិងប្រទេសច្រើនបន្តិចតែយ៉ាងណាក៏មានការរីកលូតលាស់សន្សំដូចសពមួយដងការធ្វើចំនួនចំពោះលោកអ្នកប្រកបរបររកស៊ីជញ្ដោទោះជួញទីជិតឆ្ងាយវិញពុំសូវគាត់ប្រសើរទេគួរមានការប្រយ័ត្នប្រយែងបន្តិចពីព្រោះមានតែក្រុមមនុស្សចាំផ្ដួលរំលំដោយក្តីឈ្នានីសតែប៉ុណ្ណោះបញ្ហាស្នេហា រីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីកុំកបបីលេងមេះមោះច្រើននាំកើតរឿងសាំងមងមានតែបញ្ហាប្រទាំងប្រទើសជាមួយគ្នាតែប៉ុណ្ណោះឆ្នាំចុងក្រោយនេះគឺឆ្នាំកុលចំពោះលោកអ្នកដែលកើតឆ្នាំកុលដូចរិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅក្នុងថ្ងៃនេះលោកអ្នកអាចមានមធ្យោបាយដ៏ល្អនិងពិសេសអាចមានក្រុមមនុស្សណែនាំចង្អុលបង្ហាញផ្លូវឲ្យរកច្រកចេញពីបញ្ហាអ្វីមួយផងកិច្ចការងារ កិច្ចការងាររបស់លោកអ្នករលូនល្អកិច្ចការងារអាចសម្រេចដល់គោលដៅនិងចវាយនាយអាណិតស្រឡាញ់ថែមទៀតការធ្វើចំនួន
រីឯលោកអ្នកប្រកបរបររកស៊ីជួញដូរបើលោកអ្នកចង់ផ្លាស់ទីកន្លែងលក់ដូរឬចង់ទិញទំនិញស្តុកទុកឃើញថាក៏ជាឱកាសប្រប្រៃផងដែរបញ្ហាស្នេហាឫឯសម្ព័ន្ធភាពស្នេហាប្រស្រ័យមានភាពផ្អែមល្ហែមនិងស្រស់ស្រាយចំពោះគ្នាប្រប្រៃណាស់ចានេះគឺជាឆ្នាំទាំងដល់ពីរដែលនាងខ្ញុំបានជម្រាបជូនប្រចាំថ្ងៃអាទិត្យទី5ខែធ្នូឆ្នាំ2021សូមចាប់តែប៉ុណ្ណេះ អគុណចំពោះការតាមដានរបស់លោកអ្នកជួបគ្នាពេលក្រោយសូមអគុណសូមជម្រាបលា